Hello everyone, welcome back to my channel. Today I will show you some interesting various car here, and I will bring it one by one and check how different from one by one. Okay, let's start together. Let's start with me. សួស្តីបងប្អូនទាំងអស់គ្នាជួបខ្ញុំជាថ្មីជាមួយនឹងវីដេអូថ្មីហើយវីដេអូនេះគឺខ្ញុំធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាអំពីការយកឡានចេញពីទឹកហើយនឹងធ្វើការលាងសម្អាតវាត្រួសហើយឡានទាំងអស់នេះគឺឡានប្លែកគ្នាច្រើនចឹងឡានទាំងអស់នេះស្អាតខ្លះនេះកំពុងតែលិចទឹកអ្នកទាំងអស់គ្នានេះឡាននោះគឺកំពុងតែលិចទឹកអញ្ចឹងណាចឹងឥឡូវខ្ញុំធ្វើការលើកវាឡើងលាងសម្អាតក៏ដូចជាបង្ហាញបងប្អូនម្ដងមួយនេះគឺ police car នេះគឺជាប្រភេទ Excavator យើងហៅសាមញ្ញថាឡាន X ឬក៏ឡានអជោកអ្នកទាំងអស់គ្នាមួយនេះគឺពណ៌ស្អាតដែរអ្នកទាំងអស់គ្នាពណ៌ក្រហមគឺប្រភេទឡានប៉ូលីសនេះក៏ឡានប៉ូលីសដែរឡានប៉ូលីសដូចគ្នាតែពណ៌វាពណ៌លក្ខណៈពណ៌ទឹកក្រូចស្អាតជ័រប្រភេទជ័រថ្លាអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាបានចំណាយពេលតាមដានទស្សនាបើសិនជាស្រឡាញ់ចូលចិត្តសូមជួយចុច like អ្នកមួយបងប្អូនដែលមិនទាន់បានជួយចុច subscribe សូមជួយចុច subscribe អ្នកមួយOkay everyone, if you like this video, please comment, like, and especially subscribe to my channel. I hope you like it. See you next time. Goodbye, good luck. Thank you for watching.